នេះគឺជាដុំពង្រីក Wi-Fi វាគឺជាឧបករណ៍ដែលចែករំលែក Wi-Fi ដែលងាយស្រួលនៅក្នុងការបង្កើតដែនសេវា Wi-Fi នៅតាមផ្ទះ សាលារៀន ក្រុមហ៊ុន សន្តាគារ ឬក៏ទីកន្លែងផ្សេងៗទៀតឲ្យបានកាន់តែឆ្ងាយជាងមុននិងមានលក្ខណៈពិសេសជាច្រើនដូចជាចែករំលែកនិងបង្កើតដែនសេវា Wi-Fi ពី router ធំដែលមានស្រាប់ឲ្យបានឆ្ងាយជាងមុនពី10ម៉ែត្រទៅ12ម៉ែត្រសេវា Wi-Fi Repeater Wireless Extender ឲ្យបានខ្លាំងជាងមុនសម្រាប់តំបន់ដែលមិនសូវមានសេវា Support បានរហូតដល់ទៅ60ឧបករណ៍ដែលភ្ជាប់ជាមួយដោយរលូនជាប្រភេទដោតភ្លើងងាយស្រួលនៅក្នុងការដំឡើងនិងប្រើប្រាស់មិនចាំបាច់នៅក្នុងការរត់ខ្សែរញ៉េរញ៉ៃមានការធានាជូនរយៈពេល6ខែព័ត៌មានបន្ថែមសូមទំនាក់ទំនងយើងខ្ញុំតាមរយៈលេខទូរស័ព្ទខាងក្រោមនេះសូមអរគុណ